សួស្តីអ្នកនរគ្នាសូមស្វាគមន៍មកកាន់ channel របស់ខ្ញុំអូខេថ្ងៃនេះខ្ញុំមានរបស់មួយខ្ញុំចង់ unboxing របស់មួយទៅផ្ញើមកអញ្ចឹងនេះចាំផ្លែអូកន្លែងបកហ្នឹងអូកន្លែងបកនេះណែនេះគឺជា strap mount helmet strap mount របស់ Telesin ហើយវាគឺ$15អូខេឥឡូវយើងចាប់ផ្ដើមបកវាមកអូខេវាមានលក្ខណៈទន់អញ្ចឹងទៅវាដាក់លើមួកយើងវាអត់ខូចមួកយើងអញ្ចឹងណាអូខេហ្នឹងហើយជា logo brand របស់ Telesin អូខេឥឡូវយើងចាប់ផ្ដើម mount វាជាមួយនឹងមួកការពាររបស់ខ្ញុំឥឡូវខ្ញុំនឹងដោះពីខ្ញុំបានដោះពីមួក adventure របស់ខ្ញុំនោះយកមកដាក់មួកជីទៅធ្វើការរាល់ថ្ងៃនេះម្ដងអូខេចាំមើលវាមិនវិញហើយយើងចាំសាកលើ angle ពីអ្នកនរគ្នាដោះអូខេឥឡូវមករួចរាល់ហើយបាទ close to the sun ទៀតចាំមើលយើងជីមើល footage វាតើវាយ៉ាងណាខ្លះ